ស្រាប់បងប្អូនថ្ងៃនេះយើងចូលមេរៀនទី2គណិតវិទ្យានិយាយអំពីទីតាំងអ្វីដែលយើងនិយាយដំបូងនេះគឺទីតាំងខាងក្នុងហើយនិងទីតាំងខាងក្រៅឥឡូវបងប្អូនមើលពិនិត្យមើលរូបនេះគឺថាត្រីនៅខាងក្នុងកែវបាទឥឡូវត្រីខាងក្នុងកែវអញ្ចឹងមានទីតាំងទី1គឺពីខាងក្នុងឥឡូវមើលរូបភាពទី2គេថាសៀវភៅនៅខាងក្រៅកា កាបូបអញ្ចឹងសុភ័យទាំងអស់នេះគឺនៅខាងក្រៅទី2គឺបងប្អូននិយាយអំពីខាងឆ្វេងបាទខាងឆ្វេងមានខាងឆ្វេងដៃកណ្ដាលហើយនៅខាងស្ដាំឥឡូវបងប្អូនមើលរូបភាពទាំង3នេះរូបភាពទី1អញ្ចឹងបងប្អូនបែរមុខទៅខាងហ្នឹងគឺខាងខាងឆ្វេងហើយមកតបមករូបកណ្ដាលហើយនឹងរូបខាងស្ដាំក្មេងស្រីទី1គឺឈរនៅខាងឆ្វេងដៃក្មេងស្រីទី2គឺកណ្ដាលហើយ ក្មេងប្រុសទី3គឺខាងស្ដាំអញ្ចឹងមានថាខាងស្ដាំបូនបែរមុខទៅគឺខាងស្ដាំខាងស្ដាំដៃរបស់បងប្អូនអ្វីដែលបងប្អូននិយាយបន្ទាប់នេះគឺយើងនិយាយខាងមុខហើយនៅខាងក្រោយមើលរូបភាពឡានទាំងពីរនេះអញ្ចឹងឡានទី1គេថាខាងនៅខាងមុខបាទអញ្ចឹងមិនថាដើមមុនអានឹងខាងមុខ ខាងក្រោយបាទអញ្ចឹងបើបីដែរនៅក្រោយខាងក្រោយឡានទី2គឺជាឡានខាងក្រោយឥឡូវបងប្អូនមើលរូបភាពទី1ទៀតអានេះគេថាឈានទៅមុខបងប្អូនបោះជើងទៅមុខអានេះគេថាឈានទៅមុខមួយទៀតឈានថយក្រោយបងប្អូនបាក់ទៅក្រោយវិញអានេះគេថាដើរត្រឡប់ទៅក្រោយវិញអានេះគេថាឈានថយថយក្រោយលំហាត់អញ្ចឹងគេតម្រូវឲ្យចូលគូសរង្វង់ លើចម្លើយដែលត្រឹមត្រូវបាទអញ្ចឹងគូសចម្លើយដែលត្រឹមត្រូវតើទៅជាមួយនឹងខ្ញុំសំណួរទី1តើរូបណានៅក្នុងបាទតើរូបណានៅក្នុងនេះជាឧទាហរណ៍បើមើលរូបពីររូបសត្វទន្សាយហើយនឹងរូបសត្វសេកអញ្ចឹងដាក់ត្រង់ទាំងពីរអញ្ចឹងគឺចម្លើយកសត្វទន្សាយនៅក្នុងត្រង់អញ្ចឹងចម្លើយកដែលត្រឹមត្រូវឥឡូវដល់ យើងវិញម្ដងអញ្ចឹងបងប្អូនមានរូបភាពពីររូបភាពកគឺច្រាស់ដុសធ្មេញហើយនឹងរូបភាពខគឺថ្នាំដុសធ្មេញអញ្ចឹងបងប្អូនមើលមួយណាដែលនៅខាងក្នុងអញ្ចឹងចម្លើយគឺអក្សរកបាទអញ្ចឹងច្រាស់ដុសធ្មេញនៅក្នុងកែវឥឡូវយើងចូលដល់សំណួរទី2តើរូបណានៅ ក្រៅបាទតើរូបណានៅខាងក្រៅបងប្អូនមើលរូបភាពទី1នេះរូបភាពកហើយនឹងរូបភាពខតើរូបភាពមួយណាដែលត្រឹមត្រូវកឬក៏ខបាទចម្លើយគឺអក្សរខបាទមាន់គឺនៅខាងក្រៅខាងក្រៅត្រង់មើលរូបភាពមួយទៀតរូបភាពកហើយនឹងរូបភាពខ តាមរូបភាពមួយណាដែលនៅខាងរូបមានរូបនៅខាងក្រៅអញ្ចឹងចម្លើយដែលត្រឹមត្រូវនោះគឺអក្សរខបាទខគឺជាចម្លើយដែលត្រឹមត្រឹមត្រូវសំណួរទី3តើរូបណានៅខាងឆ្វេងអញ្ចឹងបងប្អូនដាក់ខាងដៃមកខាងណាខាងឆ្វេងអញ្ចឹងកឆាតខកៅអី តារូបភាពមួយណារូបភាពកឬក៏រូបភាពខឆាតឬក៏កៅកៅអីបាទចម្លើយដែលត្រឹមត្រូវនោះគឺអក្សរកបាទឆាតនៅខាងខាងឆ្វេងរូបភាពទី2ខ្ញុំបងមានរូបភាពកហើយនិងរូបភាពខតារូបភាពមួយណាដែលត្រឹមត្រូវចម្លើយគឺអក្សរកបាទកគឺជាចម្លើយដែលត្រឹមត្រូវ សំណួរទី4តើរូបណានៅខាងកណ្ដាលបាទអញ្ចឹងរូបណានៅខាងកណ្ដាលអញ្ចឹងបងប្អូនមើលរូបភាពកទាំងងានមួយរូបភាពខមាន់រូបភាពគោសត្វទាអញ្ចឹងរូបភាពណានៅកណ្ដាលគេអញ្ចឹងចម្លើយដែលត្រឹមត្រូវនោះគឺអក្សរខ ແລະចម្លើយដែលត្រឹមត្រូវគឺអក្សរខរូបភាពមួយទៀតបងប្អូនមើលរូបភាពកគឺផ្លែអាលឹកម្រះរូបភាពកផ្លែល្ពៅត
ta rục hiệp na đại nơi cần đa kể chân chùm lại đại trầm trời nó cứ ạ xó khó đại trầm trầm trời lấy chân châu đo lùm hạt tỷ prám ta rục na nơi khàng mục à, chân chùm lại có sạch cho má khó sạch cái chân rục hiệp na nơi một kể ổn rụp hiệp mũi nát này mà một kế chẳng chẳng là để trầm trới cứ ạ xó khó và khó sạch cái cứ nơi kháng kháng mục chẳng chẳng là để trầm trời rụp hiệp mũi tiết mình sẽ mình nhé ạ xó có hai rụp mình sẽ mình tiết cứ ạ xó xó khó ta rụp hiệp mũi nát nơi kháng mục mình sẽ mình cần bộ phong mình sẽ cái trọ phong mũi tiết sẽ tự vật lý bộ tế chân chùm lại để trầm trời cứ ạ xó có mà chùm lại có cứ chùm lại để trầm trời lấy những chỗ đo lùm hạt tì bà muối chỗ bình nít rút rút hái chlai xâm nùa mà ôn mơ tư lời rụp hiệp ní chân miên bộ phá hai nâng sọc mà rụp hiệp ní cứ miên bộ phá hai nâng sọc chân ôn cái áo dân bình nít rút hái dân chlai xâm nùa xâm nú có ta rụt ní bót tới khang nà còn mới rụt nhà này ta tầm ra tập bót tới khang nà chân chùm lời để tầm trời nếu cứ bót tới khang đàm mà có chắc bọn ngay khói chùm nằm đó khơi rụt xì nhà ní bọn trời bót khang khang đàm xâm nú có ta rụt ní bót tới khang nà chân bót tùy khỉa mùi bót tập hàng này mỗi bậc tập hàng nó mình tiền chẳng cơ ca na bậc ông khởi người lục hiệp ní chậm lại bậc ông cứ bót tập hàng chuyền chẳng bậc ông khởi sinh nhà ní cứ bót tập hàng chuyền và ở quân đại ban bậc ông đại ban tam đang sai video mê điện tỷ pi ní hai dương sủng khâm thật chuộc khi nơi mê điện tỷ tỷ bảy bản to tiết ông pi kinh đất vi chiết nặng tỷ mùi sôm ở quân sôm chùm điệp lìa.